សួស្តីបងប្អូនសុខសប្បាយអត់បាទថ្ងៃនេះបងប្អូនជួបជាមួយនឹងលោកគ្រូផ្នែកភាសាខ្មែរគឺយើងសិក្សាពាក្យសូដូចគ្នាតែន័យចចុចបាទអញ្ចឹងចចុចនេះទុកឲ្យបងប្អូនឆ្ងល់សិនណាបាទអញ្ចឹងថ្ងៃនេះគឺយើងសិក្សាពាក្យជួបនិងពាក្យជួបបាទជួបយើងសរសេរចដាក់ស្រៈអ៊ូនិងបយើងអានថាជួប នឹងពាក្យជួបដែរយើងសរសេរចដាក់ស្រៈអ៊ូនិងបយើងអានថាជួបដូចគ្នាណាបងប្អូនអញ្ចឹងពាក្យទាំងពីរនេះយើងអានបញ្ចេញសូរសំឡេងដូចគ្នាគ្រាន់តែមួយយើងសរសេរផ្ដើមឡើងដោយព្យញ្ជនៈចបាទមួយទៀតគឺយើងសរសេរផ្ដើមឡើងដោយព្យញ្ជនៈចបាទក៏ប៉ុន្តែយើងផ្សំជាមួយនឹងស្រៈអ៊ូដូចគ្នាហើយប្រកបជាមួយនឹង ជញ្ញនៈបដូចគ្នាបាទថាតើអត្ថន័យរបស់វាខុសគ្នាឬក៏ដូចគ្នាតោះឥឡូវយើងទៅមើលអត្ថន័យរបស់ពាក្យជួបណាបាទអញ្ចឹងពាក្យជួបដែលយើងសរសេរចដាក់ស្រៈអ៊ូនិងបយើងអានថាជួបមានឋានៈពាក្យជាកិរិយាសព្ទបាទមានន័យថាពើបប្រទះខ្ញុំបានជួបនឹងគេហើយ ជួបលើគ្រោះកាចណាបាទពាក្យជួបដែលយើងសរសេរចដាក់ស្រៈអ៊ូនិងបយើងអានថាជួបមានឋានៈពាក្យជាកិរិយាសព្ទពើបប្រទះខ្ញុំបានជួបនឹងគេហើយជួបលើគ្រោះកាចបាទអញ្ចឹងឃើញថាពាក្យទាំងពីរនេះគឺមានអត្ថន័យដូចគ្នាណាបងប្អូនបាទអញ្ចឹងយើងសរសេរមួយណាក៏បានដែរ បាទយើងសរសេរជួដាក់ស្រៈជើដាក់ស្រៈអ៊ូនិងបក៏បានយើងសរសេរចដាក់ស្រៈអ៊ូនិងបក៏បានបាទអញ្ចឹងពាក្យទាំងពីរនេះគឺយើងសរសេរបានដូចគ្នាណាអត្ថន័យដូចគ្នាបាទអរគុណច្រើនបងប្អូនអញ្ចឹងថ្ងៃនេះភាសាខ្មែរសិក្សាពាក្យជួបសូមបញ្ចប់ត្រឹមនេះ បាទសូមបងប្អូនសម្រាប់សិនចុះជួបជាមួយនឹងលោកគ្រូនៅមេរៀនបន្តបន្តទៀតបាទអរគុណច្រើនសូមជូនពរសំណាងល្អគ្រប់ក្រុមគ្រួសារសូមជម្រាបលា